បាទតើអ្វីដែលឧបសគ្គសំខាន់ជាងគឺវ៉ាន់វឿនព្រោះដោយសារយឺតបិទយើងឆ្នាំគាត់មែនប៉ុន្តែកម្លាំងបើសិនជាវាអញ្ចឹងគាត់ហាក់ខ្លាំងអាវុធរបស់គាត់ក៏មានទាំងទាំងអស់អ្នកប្រដាល់ចិត្តត្រជាក់បឺតសង្ឃឹមបន្ទាប់ពីផ្ដួលកូនយាក់បន្តដំណើរទៅកាន់វគ្គប្រដេកព្រាត់ជួបជាមួយម្ចាស់ខ្សែក្រវ៉ាត់3ខ្សែវ៉ាន់វឿនជើងខ្លាំងគុណខ្មែរមកពីក្លឹបរហ័តស្វាយប៉ារុកនេះនៅតែក្រែងរអានៅផ្លែអាវុធរបស់វ៉ាន់វឿនបើទោះបីជាខ្លួនធ្លាប់ផ្ដួលវ៉ាន់វឿនមិនឲ្យចប់ទឹក5ជាប់គ្នាក៏ពិតមែនក៏ប៉ុន្តែបឺតសង្ឃឹមនៅតែញញើតព្រោះវ៉ាន់វឿនជាកីឡាករមួយរូបដែលមិនអាចធ្វេសប្រហែសបានទាំងនេះគឺជាកិច្ចសម្ភាសន៍របស់បឺតសង្ឃឹមជាមួយនឹងក្រុមការងារគុណខ្មែរ Super Fight បាទជម្រាបសួរបងប្រុសបឺតសង្ឃឹមបាទបងមិញយ៉ាងម៉េចដែរបងសម្រាប់ការប្រកួតមើលទៅដូចជាមិនប្រោះទេបងលើកនេះបាទបងគាត់អស់សមត្ថភាពហ្នឹងបងអឺធ្លាប់មានព័ត៌មានបានបង្ហោះថាបងធ្លាប់ជួបគាត់ពីមុនដូចធ្លាប់ស្លាប់មកគាត់ទៀតហ្នឹងជួបប្រហែលដងទេបងតោះ6ដងទៅណាស់ហ្នឹងខ្ញុំទាំងអស់6បាទតែលើកទី1ខ្ញុំស្លាប់លើកទី2ខ្ញុំឈ្នះបន្ទុកលើកទី3ខ្ញុំស្លាប់ទៀតបាទលើកទី4ទី5ឈ្នះហើយមិនឈ្នះទៀតអង្ការដែលស្លាប់របស់គាត់នឹងចូលអីគេបងសង្ឃឹមចូលដៃចូលដៃសាច់បាយរយិនគឺខ្ញុំលើអញ្ចឹងឡូតែប្រហែលម៉ាំងខោចំឡៃណាមកគៀមឬមកគៀមឡូទូតគៀមចូលយល់ប្រហែលម៉ាំងប្រហែលម៉ាំងឆ្នាំមួយដៃប្រហែលម៉ាំងឆ្នាំដែរយើងប៉ះគាត់ដែលស្លាប់ស្លាប់ពីមុនខាងនៅក្មេងៗដែរចុះមិញយើងប្រកួតដូចជាបាន4ទឹកដែរបងណាអឺមិញលឺថាចូលមកដៃទឹកងាត់ហើយបងទឹកមួយល្ងឹតម៉ាំងល្ងឹតទាញតាមកជួបគៀមខ្ញុំបោះនឹងធ្លាក់ដៃគាត់គាត់មិនជាប់អូខេឥឡូវនេះសម្រាប់បឺតសង្ឃឹមជាបេក្ខភាពមួយដែលឡើងទៅកាន់វគ្គប្រដេកព្រាត់នៃពូល A ហើយអឺឧបសគ្គរបស់យើងបើវ៉ាន់វឿនឡើងណាយើងគិតថាយ៉ាងម៉េចដែរនៅតែឧបសគ្គរបស់យើងឬយ៉ាងណាបើយើងប្រហែលដងចុងក្រោយនេះយើងវាយគាត់មិនដែរឲ្យចប់ទឹកផងអឺបើសិនជាវ៉ាន់វឿនឡើងនៅតែជាឧបសគ្គយល់មិនអ្នកណាឡើងក៏នៅតែជាឧបសគ្គដែរបាទតើអ្វីដែលឧបសគ្គសំខាន់ជាងគឺវ៉ាន់វឿនព្រោះដោយសារយឺតបិទយើងឆ្នាំគាត់មែនប៉ុន្តែកម្លាំងបើសិនជាវគ្គអញ្ចឹងគាត់ហាក់ខ្លាំងអាវុធរបស់គាត់ក៏មានទាំងទាំងអស់អញ្ចឹងនៅតែជាឧបសគ្គសម្រាប់យើងនៅដែរបាទអឺប្រហែលយើងធ្លាប់ឆ្នាំម្ដងក៏ដោយប្រហែលប្រកួតចុងក្រោយនេះបឺតសង្ឃឹមជួបគាត់និយាយទៅវាស្រឡប់ប៉ុន្តែយើងនៅតែមិនប្រមាថគាត់ទេមិនប្រមាថទេបងពូកាលណាយើងប្រមាថវាយើងអាការដែលយើងមើងងាយគេវាធ្វើឲ្យយើងបាក់មុខវិញធ្វើយើងចាញ់សម្រាប់សង្ឃឹមប៉ះសិនបើឡើងទៅជួបវ៉ាន់វឿនវគ្គប្រដេកព្រាត់យើងប្រឹងអ្វីខ្លះបន្ថែមទីមួយគឺកម្លាំងស៊ូនៅបច្ចេកទេសបាទមើលទៅអាចត្រូវបដូរអីជាមួយគាត់ឬយ៉ាងម៉េចដែរយីរុំប៉ះសិនជាខ្ញុំហើយជាវាយតាមរយៈប្រមាណប្រកួតចុងក្រោយអត់ដូរនេះខ្សែក្រវ៉ាត់ឯងព្រោះខ្សែក្រវ៉ាត់ទី1លុយធំទី2ខ្ញុំខ្លាចចាញ់យើងខ្ញុំត្រូវតែបដូរពួកខ្ញុំមិនអាចវាយលុយធំអញ្ចឹងបាទតែដល់ពេលមករយៈចុងក្រោយខ្ញុំធ្វើតាមពូវាយលក្ខណៈសុវត្ថិភាពសុវត្ថិភាពបានលទ្ធផលល្អជាងកាលណាយើងបដូរអូខេអឺសង្ឃឹមឥឡូវនេះសំនួរនេះអត់ដែរសួរទេឃើញថាមៀតអីហ្នឹងធំដែរគីឡូប្រហែលដែរសង្ឃឹមគីឡូខ្ញុំស៊ីន60សម្រាប់មកវាយ57បាទឡើងអាចឡើងដល់លើអូខេឡើងអាចឡើងដល់លើ6ទេជួនកាលបើសិនជាខ្ញុំអត់សូវហាត់ហើយខ្ញុំហូបច្រើនហើយឡើងហើយសម្រាប់ការធ្វើគីឡូរបស់យើងអីតានតឹងអីសង្ឃឹមអត់តានតឹងទេបងធូរដែរយូរនោះព្រឹករត់ម្សាថ្ងៃរត់ម្សាគ្រប់ពេលអាលអឺបើសិនជាឡើងទៅដល់វគ្គដាច់ព្រាត់ជួបវ៉ាន់វឿនមកទៅយើងអាចសង្ឃឹមប្រហែល200ដែរសង្ឃឹមសម្រាប់ខ្ញុំ50 មកអូខេជួបពោជោគជ័យសង្ឃឹមកោសោ1 2 3 4 5 6 7 8របស់តចប់ទឹកទី3